ជំរាបសួរចាចូលមកកាន់ Channel អាហារឆ្ងាញ់2026 Very Food ណាបងប្អូនអំពូមីងថ្ងៃនេះគឺនាំអារម្មណ៍បងប្អូនមកមើលជាមួយនឹងការញ៉ាំប៊ូហ្វេគ្រឿងសមុទ្រសម្រាប់បងប្អូនអំពូមីងអូនអូនដែលគាត់ចូលចិត្តញ៉ាំគ្រឿងសមុទ្រអីគឺត្រូវម៉ាច់តែម្ដងនិយាយរួមទៅនៅកន្លែងហ្នឹងគឺមានជាប្រភេទគ្រឿងសមុទ្រគ្រប់ប្រភេទតែម្ដងបងប្អូនអំពូមីងហើយរសជាតិគឺឲ្យអេមលេខ1តែម្ដងទឹកជ្រលក់ក៏ឆ្ងាញ់ហើយសាច់បកងអីគឺស្រស់ស្រស់ល្អខ្លាំងមែនទែនសាច់ឡើងផ្អែមថ្ងៃហ្នឹងគឺមកជាមួយនឹងបងបងតែគាត់ក្រុមការងារមួយក្រុមហ្នឹងមកពីធ្វើការហើយក៏ចូលមកតែម្ដងមិនបាច់រៀបចំខ្លួនអីទេផ្អើយើងធម្មតាហ្នឹងឯងត្រៀមតែកាពះតែម្យ៉ាងទៅបានហើយបងប្អូនមើលតែសាច់បកងយើងទៅដឹងហើយអស់ម្នាក់អាចจะអស់ប្រហែលគីឡូដែរបងប្អូនបើសិនតែតែញ៉ាំហើយសម្រាប់តម្លៃវិញអត់ថ្លៃទេចាតម្លៃគឺគួរសមខ្លាំងមែនទែនប៊ូហ្វេគេក្នុងម្នាក់តែ5 50000ទេបងប្អូន50000ណាតែសិតតែអាហារសមុទ្រតែម្ដងហើយញ៉ាំអត់កំណត់ម៉ោងទេញ៉ាំបានប៉ុណ្ណាញ៉ាំប៉ុណ្ណឹងទៅញ៉ាំមកយកបើព្រឹកក៏បានដែរហ្នឹងហើយហើយកន្លែងគេអឺស្រួលខ្លាំងមែនទែនបងប្អូនកន្លែងអង្គុយអីកន្លែងចាប់ម្ហូបយើងហ្នឹងចាប់ buffet យើងហ្នឹងគឺនៅចិត្តហ្នឹងឯងចង់ញ៉ាំក្រោកយកទៅចាប់ក្រោកទៅចាប់មកបានមកដល់ញ៉ាំអាំងតែម្ដងព្រោះអីខ្ញុំអង្គុយតុនៅចិត្តកន្លែងកន្លែងគេចាប់ម្ហូបស្រាប់ចឹងណាហើយសម្រាប់ប្រភេទមឹកសាច់មឹកគេហើយមឹកពីងពាងហ្នឹងគឺមឹកធំធំខ្លាំងមែនទែននេះញ៉ាំអីតែ4 10អីចង់ឆ្អែតបាទហើយសម្រាប់អ្នកហូបច្រើនច្រើនអីបានគាត់ទៅអីអត់ខានទេបងប្អូនមើលមឹកអីធំធំញ៉ាំអត់សូវប្រកែញ៉ាំទេសម្រាប់មឹកហ្នឹងខ្ញុំញ៉ាំតែប្រភេទដូចងាវអីហើយនឹងបកងប៉ុណ្ណឹងឯងហើយគេមានប្រភេទអាហារផ្សេងផ្សេងទៀតតែខ្ញុំអត់បានថតអស់ទេដោយសារតែរវល់តែញ៉ាំមិនបានដល់ថតតាមពិតទៅអត់សូវបានញ៉ាំបានទេព្រោះឯងខ្ញុំញ៉ាំតិចអាំងឲ្យគេទៅមានអ្នកអាំងឲ្យហ្នឹងមានអ្នកឈរអាំងហើយមានអ្នកញ៉ាំខ្ញុំឈរអាំងធម្មតាអត់សូវប្រកែញ៉ាំដូចគេកាពះតូចពេកញ៉ាំប៊ូហ្វេម្ដងម្ដងអត់ចំណេញទេសារតែយើងញ៉ាំតិចពេកអស់ម្នាក់50000ដែរមិនថ្លៃថោកម៉ានណាហើយទៅគ្នាប្រហែលអ្នក6នាក់មកពីធ្វើការហើយបបួលគ្នាទៅតែម្ដងហើយមើលបកងគេឡើងធំធំបកងស្រស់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 ហើយគេទើបលើកចេញមកវាអត់តន់ងាប់ល្អទេស្រស់ប្រព្រឹកតែម្ដងសាច់គេឡើងផ្អែមអានេះគឺអាំងចក្រាន2គេឲ្យមានជាចក្រានអាំងសាច់2ហើយនឹងចក្រានស៊ុបហ្នឹង2ដែរគ្នា6នាក់អីម៉ោមតែម្ដងបាក់បារម្ភខ្លាចអាំងអត់ទាន់អីទេអានេះមកមើលពូពូគាត់គាត់ហូបគាត់ប្រកែហូបណាតែខ្ញុំអត់ពេលហូបទេនិយាយរួមទៅស្រីស្រីហូបអត់បានច្រើនដូចមនុស្សប្រុសទេមនុស្សប្រុសគាត់ហូបច្រើនគាត់ហូបច្រើនហើយកម្លាំងធំណានេះស្អីស្អាតប៉ុណ្្នឹងឯងបងអូនវីដេអូខ្ញុំថ្ងៃហ្នឹងមានតែប៉ុណ្្នឹងឯងគឺមកថតរបៀបប៊ូហ្វេញ៉ៃញ៉ៃអរគុណច្រើន។